សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកលេងប៉េះរាំងបាទតែរាំងកាទេរាំងតែ1100 700ដែរហើយមកលេងប៉ះចំគីឡូធ្ងន់ដែរមកគេកគេ3200 200ជាងយើងប្រើតម្រង4 2 2តម្រងនេះពេញនិយមណាស់វគ្គរាំងហើយយើងលេងតាមតម្រងរបស់យើងស្និទ្ធដៃយើងដាក់តម្រងលេងឥឡូវនេះយើងមកចូលលេងលេងមួយបែបនេះគឺ skill ដល់ហើយ skill គាត់ skill ហើយបានមួយខ្សែស្លាប់រ៉ូណាល់ឌីញ៉ូអូអូដល់ហើយអូបានរ៉ាឌីញ៉ូរ៉ូណាល់ឌីញ៉ូច្រឡំទាញទាញទាញតទៅតាមស្មើវិញខ្ញុំស៊ីមុន3-1ចុងម៉ោងព្រួតចុងម៉ោងគេតាមស្មើវិញនេះឥឡូវនេះគេបុកហើយដើមតង់ដកបុកបុកខ្ញុំមកស៊ី1 1 0ហើយដល់ពេលនេះខ្ញុំលេងមុន1 2 1 2ថ្ងៃនេះជូនបាល់ទៅផុតឲ្យអ៊ូស្មានដេម៉េឡេអត់ទៅទៅមកគេបញ្ជូនមកវិញគេខូចបាល់ដែរខ្ញុំជូនឲ្យអ៊ូស្មានទៀតអ៊ូស្មានដេម៉េឡេឲ្យអូស្កូលអនេះសក់សនេះតារារបស់យើងនេះមកគ្របវិញឲ្យរ៉ូបឺតូវីងហ្គោល្អណាស់ខ្ញុំចាប់បាន10អប់បានក្នុង free កាក់កីឡាករខ្ញុំសុទ្ធ free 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 ហើយទាំងតែជាបុកលុយបាននៃកីឡាករឲ្យដូចគេត្រឹមលេងបោះ free free នេះគេបុកវិញបុកដែរតែបុកអត់ចុះនេះមេវូនចាប់បានគូបែលមេវូននេះចាប់បាន World Cup មួយរយៈមុនយកកន្លងទៅគេឲ្យប្រអប់ចាប់យើងក៏ចាប់បាននេះគេបុកដែរគ្រប់បានទេតែចូលតែបានមេវូននឹងគ្រោះហើយបានខ្សែការពារធូនីអាដាមធូនីអាដាមល្អយើងយើងចាប់របស់ free អាដាមវាល្អលេងរោលការពារនឹងឆ្វេងដាក់ខាងឆ្វេងធូនីអាដាម clear ចេញ clear ឲ្យគេមកវិញមកវិញបកអត់ចុយទៅអាដាមមកធូនីអាដាមគេតាមតាមតែតាមបុកវិញក៏បុកចូលខ្ញុំបិទហើយខ្ញុំមកឲ្យឌីឡាយចេក Bellingham តែនេះជូនឲ្យនេះសាវិយុទ្ធខូចបាល់កន្លែងនេះអស់ថ្មជាស្រ័យហ្មងកន្លែងនេះគេជូនបាល់ទៅវិញទៅមកទៅវិញមកខូចបាល់ខូចបាល់ខ្ញុំក៏ជូនបាល់ទៅវិញលេង1 2 1 2កន្លែងនេះល្អមែនទែនគ្រាប់បាល់1 2 1 2ទីគីតាកាសាវយុទ្ធសក់សនេះសាហាវមែនទែនគេលេងគេឲ្យលេង free យកគេឲ្យយកលេងយកបានល្អមែនទែននឹងអ៊ីតូទី2តទៅពីអ៊ីតូនឹងបូរ៉ាសក់សគេហៅថាបូរ៉ាសក់សអានឈ្មោះសូវដាច់សូវចេះ C 2 1លើគ្រាប់ហើយគេលេងគេលេងវិញហើយខ្ញុំក៏ដកថយមកជាហ៊ានឲ្យកីឡាករចុះកម្មហើយគេជូនមកជូនទៅអកតាក់ជាមួយខ្សែការពារឌីឡាយហើយក៏គេបញ្ជូនទៅមកទៅមកតាមបាល់អត់សូវបានទេតែព្រាត់បានយើងទៅហើយដេកចាំតែភ័យឌីឡាយជូនឲ្យ Beckham នេះស្រួលល្អមែនតើជូន Bellingham ចូលឲ្យ Bigo គូសុតកឹបមួយហើយតែសុតកោងហើយអត់បានគេកាក់បាល់ទាត់ហើយចប់តង់ទី1ឥឡូវយើងបន្តតង់ទី2លេង1 2 1 2លេងដដែលទេតែមួលទៅលើទៅក្រោមទៅលើទៅក្រោមតែនឹងជូនឲ្យសូជីអូសូជីអូអូលបឿនទៅដែរ អូសដល់ក្រោមនេះស្រួលមកបៀងកោល្អដល់បេះមកគូតនេះលេខស៊ី3 1តែឈ្នះហើយឥឡូវនេះគេកែបាល់គេលេង1 2 1 2តាមបាល់សើបានគេលេង skill រីកីឡាករគេល្អដែរគេរីត្រូវនេះសយបាល់យើងបោះខុសអាកន្លែងនេះត្រូវសុតហើយយើងអស់ទៅសុតមកបន្តិចស្ទើបាល់គេវូនចាប់ស្រាលស្រាលញោបោះឲ្យគេវិញហើយថូចបាល់ហូតគាត់ថាយើងលេងអត់សូវល្អដែរការប្រកួតនេះស្មានដេមបេលេខាងគេល្អគេដូនេះដាក់ហាឡែនមកវិញស្នាប់ឆ្វេងបិទរ៉ូណាឌីញ៉ូអត់ចង់ជួបទេប្រកួតនេះរ៉ូណាឌីញ៉ូបេះគេគេអូសអូសតដល់ណាណៃដល់គោនេះយើងភ្លាត់យើងប៉ិតគៀងស្ញាញ់គេលេងទៅមកទៅមកគូតនេះទៅណាទេទៅមើលចុងម៉ោងគេលេងវិញមានអីទេហើយកន្លែងនេះខ្ញុំលេងក្រោមលេងក្រោម1 2បញ្ជូនមកដល់លើឲ្យពីងគោនេះអត់សាយបាល់ទៅគេទៅកន្លែងនេះឲ្យខ្ញុំភ្លាត់ឲ្យគេតាម2 3មកវិញគេកែបាល់ប៉ះចុះប៉ះឡើងទៅដល់លើហើយឧស្ម័នគេគេឡើងលើជូនឲ្យប្លុកឲ្យគេនេះបើអត់ចូលទេយើងឡើងមកផុតធនាតាមឡើងមកផុតហើយសល់អីក្រោមឧស្ម័នស្មានជូនមកខ្សែប្រយុទ្ធគេគេដូរថ្មីហើយជាលេង1 2ទៅមកទៅមកលេងអត់ចុះទេបុកចុងមកបុកលេងចុះវិញខូចបាល់បោះបាល់អត់ទៅកន្លែងនេះយកបាល់អត់បានគេទៅវិញទៅវិញក៏មិនចូលដែរនៅដដែលបានទេនៅ1 2ទៅលើទៅក្រោមទៅក្រោមទៅលើហត់ទៅមកទៅមកនៅកន្លែងនេះស្ដាយបាល់ដែរបើយើងអស់ទៅក្រោមបោះចូលកដាវាអាចមានឱកាសរកគ្រាប់បាល់បានកន្លែងនេះថាចូលតាមស្មើតាមវិញដំបងដែរបាទនេះរៀងសម្រាប់អីអត់សាយហាឡែនបើហាឡែនសុទ្ធនឹងចូលតែគេមិនសុទ្ធគេបញ្ជូនមកឆ្វេងមែនទេអត់សាយនឹងហើយកន្លែងនេះដែលខ្ញុំភ្លាត់បាល់បាល់វាបោះខូចខាងគេក៏ខូចខាងយើងក៏ខូចដែរតែយើងបោះអត់ចេញវិញនេះគេមកវិញគេមកឲ្យស្មាននេះអត់ទេតែណាយើងបោះខូចរហូតជូនឲ្យ Bellingham Bellingham អត់បានយកបាល់បានកន្លែងនេះយើងបដូរដែរខ្ញុំច្រឡំចុចស្លាយបាទស្លាយគេមិនបាល់ពេលហ្នឹងទីចង់មកមិនអីទៀតពីពេលចូលការប្រកួតនេះក៏មានអីស្មើគ្នាហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរគ្នាយើងបាទហើយជួយចុច like វីដេអូនេះម្នាក់មួយ។